ម៉ារីម៉ាជាស្ប្រៃបាញ់សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Ariong Pharma Cambodia ព័ត៌មាននេះគឺថាគេដាក់ចំណងជើងថាសង្កាត់ចំនួន3ក្នុងរាជធានីភ្នំពេញនឹងត្រូវដាច់ភ្លើងពីព្រឹកទល់ល្ងាចបាទចាប់ពីថ្ងៃទី29ដល់ថ្ងៃទី31ខែមិនិនាបាទហើយដាច់តែថ្ងៃទេអត់ទេដាច់ពីព្រឹកទល់ល្ងាចហើយពីព្រឹកទល់ល្ងាចដាច់តែពេលថ្ងៃតើយប់ភ្លឺតើអត់ទេយប់ពីភ្លឺទៅដល់ល្ងាចបាទបាទពីនេះបាទសុំជឿឆែវិញបាទសង្កាត់ចំនួន3ក្នុងរាជធានីភ្នំពេញនឹងត្រូវផ្អាកការផ្គត់ផ្គង់ភ្លើងពីព្រឹកដល់ល្ងាចចាប់ពីថ្ងៃទី29ដល់ថ្ងៃទី31ខែមីនាដើម្បីអនុវត្តការងារជួសជុលផ្លាស់ប្ដូរដំឡើងបរិខានិងរុះរើកន្លងខ្សែបណ្ដាញបង្កលក្ខណៈដល់ការដ្ឋានពង្រីកផ្លូវនេះបើយោងតាមសេចក្តីជូនដំណឹងរបស់អគិសនីកម្ពុជាសង្កាត់ទាំង3ដែលត្រូវផ្អាកការផ្គត់ផ្គង់មាន1នៅថ្ងៃទី29ខែមីនាតំបន់ភ្លើងដែលស្ថិតនៅក្នុងសង្កាត់នេរោដខណ្ឌច្បារ7គឺដាច់ចាប់ពីម៉ោង7ព្រឹកដល់ម៉ោង6ល្ងាចពីថ្ងៃទី30ខែមីនាតំបន់ភ្លើងស្ថិតនៅក្នុងសង្កាត់សាដាំស្កូវខណ្ឌចំការមូនចាប់ពីម៉ោង7ព្រឹកដល់ម៉ោង6ល្ងាចបាទ3ថ្ងៃទី31ខែមីនាតំបន់ភ្លើងស្ថិតក្នុងសង្កាត់កាកាបទី1ខណ្ឌពោធិ៍សាត់ជ័យចាប់ពីម៉ោង7ព្រឹកដល់ម៉ោង6ល្ងាចបាទនេះគឺជាការជូនដំណឹងរបស់អគិសនីកម្ពុជាអញ្ចឹងសូមបងប្អូនត្រៀមម៉ាស៊ីនភ្លើងទុក